បាទអញ្ចឹងតោះក្មួយៗមកមើលសមីការទី2របស់យើងបាទសមីការទី2នេះគឺជាទម្រង់មួយដែលពេលខ្លះលោកគ្រូអ្នកគ្រូក៏ដាក់ឲ្យប្រឡងឆមាសទី2ឬក៏ឆមាសទី1ឬក៏ប្រចាំខែគឺលំហាត់ដែលមានទម្រង់បែបនេះនេះទម្រង់បែបនេះលំហាត់ដែលមានទម្រង់បែបនេះមានន័យថាមានន័យថាយើងដោះស្រាយដូចកាលជាយើងដោះស្រាយសមីការកាលពីវគ្គមុនចឹងប៉ុន្តែប្រសិនបើក្មួយៗមិនយល់អំពីរបៀបនៃការដោះស្រាយវាទេអញ្ចឹងនាំឲ្យខុសបាទនាំឲ្យខុសបាទសមីការគឺធម្មតាគឺបោះសញ្ញាហើយបញ្ជូនសញ្ញាដូរសញ្ញាបាទតោះក្មួយៗមើលសិនពីរបៀបដោះស្រាយអញ្ចឹងក្មួយៗមើលសិនចូលដោះស្រាយសមីការ 3x បូក5ស្មើ3កតានឹង x បូក2ឃើញទេក្មួយៗចាំមើលថាតើសមីការនេះវាមានចម្លើយប្រមាណវាមានចម្លើយអត់ចម្លើយឬក៏មានចម្លើយរាប់មិនអស់ប៉ុន្តែក្មួយៗមុននឹងដោះស្រាយនេះគឺថាក្មួយៗទៅមើលសមីការគេត្រូវធ្វើអីមុនគេទី1ក្មួយៗត្រូវសរសេរ 3x នេះមុនគេសិនមកតោះលោកគ្រូសរសេរឲ្យមើលសិន 3x គឺលោកគ្រូសរសេរមុនគេឃើញទេ 3x បន្ទាប់មកទៀតគឺលោកគ្រូសរសេរ5នេះទៀតបាទបូកជាមួយនឹង5ស្មើបាទកន្លែងនេះគ្រូដាក់ស្មើស្មើលោកគ្រូយក3គុណនឹង x នេះទៀតមកគឺយើងបាន3 3x នេះ 3x លោកគ្រូយក3នេះគុណជាមួយនឹង2ទៀតមកព្រោះធម្មតា3គុណ2ទេបូកគុណនឹងបូកគឺយើងបានសញ្ញាបូក3គុណនឹង2គឺបាន6ឃើញទេមួយទាន់ទេកន្លែងហ្នឹងបាទអញ្ចឹងមកដល់កន្លែងនេះក្មួយៗត្រូវបោះ 3x មកមុខបាទប៉ុន្តែមុននឹងបោះ 3x មកមុខក្មួយៗត្រូវសរសេរ3នេះមុនគេសិនបាទអញ្ចឹងក្មួយៗសរសេរ3នេះសិនមក 3x បាទ 3x នេះបោះមកមុខព្រោះសញ្ញាបូកកាលណាបោះឆ្លងមកខាងមុខសញ្ញាស្មើវាបានសញ្ញាដក3 3x ដែរក្មួយៗទាន់ណាកន្លែងនេះស្មើបាទបូក6ហើយនឹងបូក5នេះក្មួយៗសរសេរបូក6មុនបាទអញ្ចឹងក្មួយៗសរសេរបូក6មុនលោកគ្រូដាក់6ចុះហេតុអីបានលោកគ្រូមិនដាក់សញ្ញាបូកដោយសារចំនួនលេខដែលសរសេរមុនគេហើយវាគឺជាចំនួនវិជ្ជមានអញ្ចឹងក្មួយៗមិនបាច់ប្រើសញ្ញាបូកទេប៉ុន្តែបើសិនជាលេខនោះជាសញ្ញាដកយើងត្រូវមានអត្ថភាពសរសេរមុនគេក្មួយៗត្រូវតែដាក់សញ្ញាដកឲ្យគេនឹងគឺជាចំណុចពិសេសរបស់គណិតវិទ្យាមួយក្នុងការបោះសញ្ញាក្នុងសមីការហ្នឹងបាទចឹងបន្ទាប់មកទៀតក្មួយមើលបូក5នេះបូក5នេះបូក5កាលណាបោះឆ្លងសញ្ញាស្មើនេះគឺវាទៅជាបានដក5ម្ដងឃើញទេមួយមួយមើលទាន់អត់កន្លែងហ្នឹងបាទចឹងបន្ទាប់មកទៀតយើងស៊ីសងខាង x នេះគឺមុខសញ្ញាស្មើខាងអត់ x នេះនៅខាងក្រោយសញ្ញាស្មើក្មួយៗធ្វើការស៊ីសងមក 3x ដក 3x គឺនៅសល់0 0x ឃើញទេស្មើនឹង6ដក5គឺនៅសល់1ប៉ុន្តែលោកគ្រូចង់សួរថាតើ 0x ស្មើ1ទេ 0x តើស្មើ1ទេតើមានតម្លៃ x ណាបើ x 1 x 2 x 3 x 4យកទៅជួសកន្លែង x ឲ្យស្មើ1តើមានទេឧបមាថាបើ x ស្មើ10 10ដាក់កន្លែងនេះ10គុណនឹង0គឺបាន0តើស្មើ1អត់អត់ស្មើទេបើសិនជា x ស្មើ2ដាក់2នៅកន្លែងនេះ2គុណនឹង0គឺបាន0តើស្មើ1ទេគឺអត់ស្មើទៀតឃើញទេក្មួយៗមើលចំណុចពិសេសរបស់សមីការមួយដែលវាគ្មានចម្លើយបើសិនជាលោកគ្រូដាក់ថា x ស្មើដក1លានយកដក1លាននេះមកគុណជាមួយនឹង0ដក1លានមកគុណនឹង0គឺបាន0ទៀតបើដក1លានគុណនឹង0បាន0វាមិនស្មើជាមួយនឹង1នេះទេឃើញទេអញ្ចឹងមានន័យថាគ្រប់ចំនួនណាក៏ដោយឲ្យតែយកទៅគុណជាមួយ0នេះគឺគ្មានចម្លើយទេអញ្ចឹងគ្មានតម្លៃ x ណាគ្មានតម្លៃ x ណាមួយដែលអាចនាំឲ្យ 0x នឹងស្មើ1នឹងបានទេគ្មានតម្លៃ x ណាដែលយកទៅជួសហើយនាំឲ្យសមីការដែលយើងដោះស្រាយមកឃើញរាង 0x ស្មើ1នឹងបានទេដូច្នេះកន្លែងនេះក្មួយៗដាក់ថាម៉េចគ្មានតម្លៃ x ណាអញ្ចឹងមានន័យថានៅក្នុងប្រអប់នេះយើងបានបញ្ជាក់រួចហើយថាគ្មានតម្លៃ x ណាដែលនាំឲ្យសមីការយើងឬក៏ដែលនាំឲ្យ 0x ហ្នឹងស្មើ1បានទេអញ្ចឹងមានន័យថាសមីការរបស់យើងគឺគ្មានចម្លើយអានេះក្មួយៗយល់ទេទម្រង់សមីការដែលគ្មានចម្លើយគឺវាមានទម្រង់បែបនេះបាទអញ្ចឹងបើសិនជាក្មួយៗឆ្ងល់ឬក៏ក្មួយៗមិនយល់សូមក្មួយៗ comment នៅខាងក្រោមវីដេអូរបស់លោកគ្រូបាទអញ្ចឹងលោកគ្រូនឹងធ្វើការបញ្យល់ក្មួយៗនៅវីដេអូក្រោយទៀតបាទសម្រាប់វីដេអូនេះគឺលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា